đạo tây, đạo Việt này. សួស្តីប្រិយមិត្តបងប្អូនបាទថ្ងៃនេះគឺសូមនាំបងប្អូនមកមើលគោបាមួយក្បាលបងប្អូនបាទគោបានេះគឺជាគោបាប្រភេទកូនកាត់ប្រមាណជាមួយនឹងគោខ្មែរយើងបងប្អូនបាទគឺវាមានពណ៌សម្បល់នឹងរាងក្រហមបងប្អូនបាទស្លឹកជីករាងធំគួរសមបាទនេះគឺជាកូនកាត់បាទមិនមែនពូជ 50 សតទេបងប្អូនគឺជាកូនកាត់ជាមួយកូនកាត់ប្រមាណជាមួយនឹងគោខ្មែរបាទហើយគោបាកូនកាត់នេះគឺជាគោបាដែលមានរាងស្អាតបងប្អូនស្អាតណាស់រូបរាងវាពណ៌ក្រហមគឺដូចថាគួរឲ្យស្រឡាញ់ហ្មងគោបាកូនកាត់ប្រមាណគឺវាគួរឲ្យស្រឡាញ់ណាស់បាទសម្បល់វាគឺស្អាតភ្លឺហ្មងសម្បល់របស់វា ហើយកូននេះគឺស្លូតទេបងប្អូនបាទស្លូតគឺវាអត់ចេះបោះទេបាទអត់ចេះបោះទេម្ចាស់របស់វាគឺថាស្លូតគឺស្រួលថែស្រួលលាងទឹករស់ដាក់ចំណីបងប្អូនយើងអាចទៅជិតទៅក្បែរវាបានស្រួលអញ្ចឹងណាគោខ្លះយើងទៅក្បែរវាអត់បានទេបាទវារោបោះរោអីយើងឥឡូវហ្នឹងម្ចាស់របស់វាគឺបានយក កតុបងប្អូនបាទយកកតុមកដាក់ឲ្យវាស៊ីបាទគឺមិនរើសចំណីទេកូននេះគឺស្រួលយើងថែវាណាដូចថាយើងមានកតុមានស្មៅអីដាក់ឲ្យស៊ីគឺមិនរើសទេបាទមិនពិបាកថែមិនពិបាកចិញ្ចឹមទេកូនកាត់ប្រមាណជាមួយគោខ្មែរហ្នឹងបាទបើថាពូជសុតវាអាចនឹងរៀងពិបាកចិញ្ចឹមតិច បាទវាអាចនឹងរៀងពិបាកចិញ្ចឹមតិចពីព្រោះថាពូជសុតវាចំណីយើងមិនគ្រប់គ្រាន់ចំណីយើងមិនល្អក៏មិនអាចនឹងចាំបានល្អដែរបាទពូជសុតតែនេះគឺកូនកាត់ជាមួយគោខ្មែរគឺយើងដូចថារបៀបនៃការថែទាំចំរបស់វានឹងក៏វាប្រហាក់ប្រហែលនឹងគោខ្មែរយើងដែរបាទបាទហើយសម្រាប់គោនេះដែរគឺ load មេក៏កែដែរបងប្អូនបាទគឺ វាកូនកាត់ជាមួយនឹងគោខ្មែរយើងបាទបើជាពូជសុតដូចជាមិនសូវជាអ្នកលូតមេខ្លាំងម៉ានេះបាទពូជសុតវាដូចថាវារៀងស្គើកពូជគោអាគោបតទេហ្នឹងវារៀងស្គើកតែដល់វាកាត់មកជាមួយគោខ្មែរយើងគឺវាលូតមេខ្លាំងបាទពីព្រោះគោខ្មែររបស់យើងគឺភាគច្រើនគឺលូតមេខ្លាំងណាស់បាទលូតជាន់មេគឺខ្លាំងហ្មង คือสหายสหายบ่าวๆบ่าให้โกมากบ้านนี่คือมาดอลเปนี่คือมจ๊ะរបស់เวียนั่นคือគាត់ត្រូវការลูกได้นี่บ่าคือมจ๊ะរបស់เวียត្រូវការลูกไว้บ่าบ่าวๆที่ព្រោះថាมจ๊ะนั้นมันซื้อมีเปลเวลาจรานในផ្ទះบ่าอึ้งอดมีเปลเวลาថែตอมเวียบ่าอดมีเปลเวลาสําหรับในการថែตอมเวียบ่า ដល់អញ្ចឹងណាពីព្រោះតាមម្ចាស់គាត់ធ្វើការច្រើនបាទគាត់ធ្វើការលវល់ច្រើនអញ្ចឹងទៅគាត់មិនសូវមានពេលទំនេរធ្វើនៅផ្ទះថែទាំវាទេបាទបងប្អូនអញ្ចឹងហេតុហ្នឹងហើយបានម្ចាស់ហ្នឹងចង់លក់បាទគោមួយក្បាលនេះគឺម្ចាស់ចង់លក់ហើយបើសិនជាបងប្អូនណាដែលត្រូវការចង់បានស្រឡាញ់ពេញចិត្តអីគឺគាត់នឹងលក់បាទគាត់នឹងលក់ ពីព្រោះគាត់មិនបាននៅមើលថែវាបានដុតដាល់ទេបាទព្រោះគាត់ម្ចាស់របស់វានឹងគឺរវល់ការងារច្រើនណាស់បាទគឺគាត់រវល់ការងារនៅខាងក្រៅហ្នឹងបងប្អូនបាទតែអញ្ចឹងគាត់មិនសូវបាននៅផ្ទះនោះហើយគោនឹងអត់សូវមានដូចថាម្ចាស់ទៅបាត់អញ្ចឹងនៅតែក្មេងខ្មាំងនៅតែប្រពន្ធកូនអញ្ចឹងក៏ ដូចថាມັນមើលបានមើលដិតដល់អីអញ្ចឹងណាគាត់អត់ហ៊ានមកនៅមកមើលមកក្បែរអញ្ចឹងណាបាទມັນដូចមនុស្សប្រុសទេបងប្អូនបាទមនុស្សប្រុសទៅហ៊ានកាន់គោបាមនុស្សស្រីស្រីហ្នឹងគឺមិនសូវហ៊ានកាន់ទេមិនហ៊ានសូវហ៊ានមកជិតទេខ្លាចបាទអញ្ចឹងគឺ
ម្ចាស់នឹងអត់មានពេលថែទាំទៅម្ចាស់នឹងចង់លក់បាទហើយបើសិនជាបងប្អូនអាចត្រូវការអីបងប្អូនអាចតាក់ទងទៅម្ចាស់ទៅគាត់នឹងលក់ដាក់តម្លៃប្រមាណប្រមាណអីគឺស្រាញ់លើម្ចាស់ខ្ញុំគ្រាន់តែបង្ហាញទេបងប្អូនណាគ្រាន់តែបង្ហាញទេពីព្រោះថាខ្ញុំមិនមែនម្ចាស់កូននេះទេបាទ ពីព្រោះថាខ្ញុំឃើញកូននឹងស្អាតពីកូននឹងស្អាតពេកបាទបងប្អូនស្អាតពីព្រោះគួរឲ្យស្រឡាញ់ណាអញ្ចឹងទៅខ្ញុំថតវីដេអូជាវីដេអូសម្រាប់ឲ្យបងប្អូននឹងទស្សនាកំសាន្តលេងអញ្ចឹងទៅបាទគឺមានតែប៉ុណ្្នឹងដែរហើយសម្រាប់ជាចុងក្រោយបងប្អូនណា បងប្អូនពេញចិត្តបាទនៅវីដេអូនេះកូននេះបាទបើសិនជាបងប្អូនពេញចិត្តហើយនឹងគ្រប់ត្រូលបាទគ្រប់ត្រូលនៃការចិញ្ចឹមគោបាទហើយស្រឡាញ់គោបងប្អូនកុំភ្លេចជួយចុចជាវបាទកុំភ្លេចចុចជាវរួចហើយចុចសញ្ញារូបកណ្ដឹងនៅលើ Channel របស់ខ្ញុំមួយផងបាទបងប្អូនបាទដើម្បីពេលដែលខ្ញុំផុសវីដេអូលើក្រោយទៀត បងប្អូននឹងអាចឃើញវីដេអូរបស់ខ្ញុំនឹងមុនគេបងប្អូនណាអញ្ចឹងកុំភ្លេចណាជួយចុចជើងម្នាក់មួយផងណាអញ្ចឹងសូមអរគុណច្រើនណា